Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ំងទៅបែកពេញអូច្រាននឹងច្បាច់ទៀតចរតាក់ទី2ហើយតាក់ទី1មិញអេរ៉ង់អត់រៀនដោយដៃនេះរៀងវិញ្ញាតធឿនតារាជាមួយតាក់ទី2នេះបាត់ដាំមកធឿនតារាខៅឆ្វេងមកធឿនតារាបាល់នេះតាក់ទី2នេះឡង់រៀងដៃចូលនេះតែរងតាក់ខ្លួនណាបច្ចាជើងម្នាក់ជើងបាត់ដាំមកធឿនតារាគាត់ដាំមកធឿនតារាអេរ៉ង់គេនៅវាយមួយមួយអត់រៀនកន្ត្រូលទេរ៉ង់គេចាំស្ទាត់កាត់ទៅនឹងឈ្មោះដៃអូអេរ៉ង់កាប់គាត់គេ80ដងដែរនឹងគេប្រកួតច្រើនទូសំអរំណាតើហ៊ានស្ទាន់បដូរទេរំ